សួស្តីមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយណែនាំអំពីការ save ឯកសារការរក្សាឯកសារនៅក្នុង Drive ឬគេហៅថា Gmail Drive អញ្ចឹងដើម្បីឈានទៅដល់ការដែលយើងអាច save ឯកសារនៅក្នុង Google Drive នឹងបានជាដំបូងយើងត្រូវតែមាន account Gmail ឬគេហៅថា email មួយដែលធ្វើពី Gmail អញ្ចឹងយើងអាចធ្វើជា Drive បាននៅក្នុងហ្នឹងហើយក៏វាគឺជាចំណុចមួយដែលសំខាន់ដែលធ្វើយើងនឹងអាចរក្សាឯកសាររបស់យើងបានល្អអូខេនឹងយើងចាប់ផ្ដើមចូលទៅ Chrome វាគឺជា meta search មួយដែល connect ជាមួយនឹង Gmail របស់យើងបន្ទាប់យើង log in នៅ email ដែលយើងមានបញ្ជាក់តិចទាក់ទងជាមួយនឹងការធ្វើ web នេះគឺដើម្បីរក្សានៅថា security ទាក់ទងមួយឯកសារសំខាន់ៗដែលខ្ញុំរក្សាវាហើយក៏ជៀសផុតពីពួកអ្នក hacker អូខេយើង log in ចូលអូខេនេះជាខ្ញុំបានណែនាំប្រាប់ទាក់ទងជាមួយនឹង Gmail តែបន្ទាប់វានឹងចេញជាផ្ទាំងមួយបែបនេះដូច្នេះយើងចុចទៅកន្លែងនេះហើយយើងជ្រើសរើសយកពាក្យ Drive ក្នុងនេះយើងអាចបង្កើតពាក្យ new folder តែមកទៀតយើងចង់ upload វាជា file ឬក៏យើងចង់ upload វាជា folder បើសិនក្នុងនេះគឺយើងអាចយកលក្ខណៈថា file គឺយើងមានជាលក្ខណៈមួយទម្រង់នៃ Word ឬ Excel តែបើ folder យើងអាចយកមកទាំងអស់តាក់ទងមួយនឹងឈ្មោះដែលយើងបាន save ជួយវាទៅហើយនេះចូលទៅ Drive របស់យើងអូខេខ្ញុំជ្រើសរើសយកកន្លែងនេះអូខេដល់ពេលវាចុច complete ហើយគឺវា tick បែបនេះមានន័យថាឯកសាររបស់យើងគឺ 100% គឺចូលអញ្ចឹងគឺគ្មានការ hacker ចា៎នេះគឺជា Drive អូខេវីដេអូនេះគឺបានបញ្ចប់ខ្ញុំធំអរគុណ